អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅពេលព្រឹកនេះយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកម្សាន្តលេងសម្រាប់ថ្ងៃទី1ខែ5 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតែមុននឹងនិយាយសុបិនយាយក៏សុំពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជា Subscribe ឬកណ្ដឹងឲ្យ Channel យាយម្នាក់មួយផងបងណាចាឬក៏ពុកម៉ែបងប្អូនចង់បានតម្រុយតាមម៉ោងកុំភ្លេចចុច link ដែលយាយដាក់លើ comment ណាបងប្អូនទាំងគ្នាចាជួយចុចឲ្យយាយម្នាក់មួយទៅដើម្បីអឺជាការលើកទឹកចិត្តឲ្យយាយបានធ្វើវីដេអូបន្តទៀតចាចុចម្នាក់មួយទៅណាចុច link ដែលយាយដាក់លើ comment បងអូននឹងឃើញតម្រុយតាមម៉ោងហើយតោះចឹងម៉ែបងអូនចូលមកស្ដាប់សបិនយាយយកមកនេះយាយសបិនឃើញសុទ្ធតែកូនក្មេងច្រើនមែនតែនទៅរាវខ្យងនៅក្នុងផុកចាឃើញឡើងកប់ផុកផុកធំចកេះសុទ្ធតែកូនក្មេងណារាវខ្យងអត់មានឃើញសូវមានទឹកអីឃើញច្រើនតែផុកហើយសុទ្ធតែក្មេងចាអញ្ចឹងយើងក៏កាត់យក66 6គុត11 16 19 166 116 169អស់6និងអស់10អញ្ចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅណាចាហើយក៏ជូនតាហេងហេងសំណាងល្អទាំងអស់គ្នាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយ។